ចាសសូមក្រុមនឹងជម្រាបសួរទ្រូតាស់នេះជូនជាទីក្រុមនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជម្រាបជូននៅព័ត៌មានកំសាន្តឥញរបស់ទ្រូតា BTV ដែលនឹងខ្ញុំអនាតៃទៅលើកយកមកជម្រាបជូនតេតតងទៅនឹងសិល្បករសិល្បករនិងល្បីៗទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងតារាង Billboard ប្រិមត្រូទេសនិកជនជាទីមេត្រីសម្រាប់ព័ត៌មានដំបូងដែលនឹងជម្រាបជូនទស្សនិកជននៅក្នុងថ្ងៃនេះតែម្ដងតេតងទៅនឹងកម្មវិធី Asian Television Award ដែលកម្មវិធីនេះផងដែររៀបចំធ្វើឡើងជាលើកទី23អ្វីដែលកាន់តែពិសេសនោះគឺរៀបចំធ្វើឡើងនៅក្នុងប្រទេសកម្ពុជារបស់យើងជាលើកដំបូងហើយទស្សនិកជនសម្រាប់ការពីពេលថ្មីៗនេះខ្ញុំក៏ធ្លាប់បានជម្រាបជូនទស្សនិកជនតេតងទៅនឹងសិល្បករសិល្បករនីដែលគាត់នឹងអញ្ជើញចូលរួមនៅក្នុងកម្មវិធ
ានកម្មវិធីបង្ហាញខ្លួនជាផ្លូវការរបស់ MC ទាំងពីរឌួងដែលមានសម្រស់ស្រស់ស្អាតគឺលោកអៀងវិឆ័យនិងកញ្ញាហេងកៃនីតាដែលគាត់ទាំងពីរឌួងគឺនឹងក្លាយជាពិធីករជាផ្លូវការនៅក្នុងកម្មវិធី ATA ឬកម្មវិធី Asian Television Award នៅឆ្នាំ2021ខាងមុខនេះគឺនៅដើមឆ្នាំតែម្ដងដូច្នេះសង្ឃឹមថាពុកម៉ែបងប្អូននឹងចូលរួមគាំទ្រនឹងកម្មវិធីដ៏ធំនេះដែលរៀបចំធ្វើឡើងនៅក្នុងប្រទេសកម្ពុជារបស់យើងជាលើកដំបូងដែលកម្មវិធីប្រគល់ពានរង្វាន់ជូនទៅដល់ Asian Television Award នេះគឺមិនមែនជាកម្មវិធីតូចនោះទេទស្សនិកជនជាកម្មវិធីដ៏ធំនិងក្កឹកក្កែងមែនទែនព្រោះថានៅតាមបណ្ដាប្រទេសជាច្រើនគឺបានរៀបចំរួចមកហើយហើយនេះក៏ជាលើកដំបូងនិងជាការលើកមុខមាត់ថ្មីរបស់កម្ពុជាយើងនៅលើឆាកអន្តរជាតិផងដែរឥឡូវនេះកុំឲ្យខាតពេលយូរយើងទៅជួបជាមួយនឹងចំណាប់អារម្មណ៍របស់កញ្ញាហេងកានីតារួមជាមួយនឹងសិល្បករសិល្បករនេះដែលអញ្ជើញចូលរួមនៅក្នុងព្រឹត្តិការណ៍បង្ហាញនៅខ្លួនរបស់ MC ដែលជាការបង្ហាញខ្លួន MC ជាផ្លូវការនៅក្នុងឱកាសការពិពេលថ្មីថ្មីនេះដែលនាងខ្ញុំបានធ្វើការសម្ភាសន៍ទៅលើតារាល្បីៗជាច្រើននៅក្នុងកម្មវិធីផងដែរកុំឲ្យខាតពេលយូរយើងទៅជួបជាមួយនឹងពួកគាត់ដូចតទៅអូមានអារម្មណ៍ថារំភើបសប្បាយរីករាយមែនតើហើយជាលើកទី1ដែល ATA មកធ្វើនៅស្រុកខ្មែររបស់យើងនិយាយទៅគឺជាឱកាសមួយដែលកូនខ្មែររបស់យើងគឺគាត់បានចូលរួមនៅក្នុងការបង្ហាញសមត្ថភាពពិសេសគឺតាក់ទងជាមួយនឹងស្នាដៃរបស់ផលិតករនៅក្នុងកម្មវិធីទូទាស់នៅក្នុងស្រុកដែលធ្វើឲ្យគាត់មានកម្លាំងចិត្តនៅក្នុងការបង្កើតនៅកម្មវិធីដែលជា original ចាកំណត់ផ្ទាល់របស់គាត់ដើម្បីប្រកួតប្រជែងជាមួយនឹងបណ្ដាទូទាស់នៅអាស៊ីដូចគ្នានេះចាចាដោយសារតែកម្មវិធីនេះគឺជាកម្មវិធីលើកដំបូងសម្រាប់ប្រទេសកម្ពុជារបស់យើងបានន័យថាគឺទូទាំងអាស៊ីដែលគេមកប្រមូលធ្វើកម្មវិធីប្រកួតពានរង្វាន់នៅក្នុងប្រទេសកម្ពុជារបស់យើងក្នុងនោះក៏មានប្រទេសកម្ពុជារបស់យើងចាគឺតំណាងក៏មានកម្មវិធីទូទាស់របស់យើងយកទៅប្រកួតប្រជែងដែរអញ្ចឹងចង់បានកម្លាំងចិត្តពីបងប្អូនទាំងអស់គ្នាដែលជាប្រជាជនកម្ពុជាគឺអាចអញ្ជើញទៅចូលរួមទស្សនាដោយផ្ទាល់ហើយរងចាំថ្ងៃទាំងអស់គ្នាថ្ងៃជាក់លាក់គឺនាងខ្ញុំដឹងតែនៅដើមឆ្នាំក្រោយគឺនៅកំឡុងខែ1ឆ្នាំក្រោយប៉ុន្តែអត់ដឹងថាថ្ងៃណាប្រកាសទេព្រោះអាចនឹងថាតាក់ទងជាមួយនឹងកត្តាជំងឺ Covid អញ្ចឹងក៏អាចនឹងលើកថ្ងៃខ្លះដែរចាអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាចូលរួមតាមដានទស្សនាដោយផ្ទាល់ឬក៏ទស្សនាជាមួយនឹងការ live ផ្ទាល់នៅលើកញ្ចក់ទ្រទូបាយ័នហើយនឹងកម្មវិធីពិសេសដូចជា BTV គាត់មកយកព័ត៌មានអញ្ចឹងក៏មានជាមួយនឹងកម្មវិធីរហូតអញ្ចឹងចាអរគុណចាថាងឯនឹងចូលរួមជាមួយនឹងកម្មវិធី Television Award លើកទី25ដែលគាត់នឹងរៀបចំនៅកម្ពុជារបស់យើងនៅខែ1ហ្នឹងឯងចាលោកបងដែរសម្រាប់បងអារម្មណ៍យ៉ាងដែរបងនិយាយទៅសប្បាយរីករាយមែនតើបានចូលរួមជាក់ស្ដែងគាត់ធ្លាប់បានអញ្ជើញកាលពីលើកទី24នៅប្រទេសហ្វីលីពីននៅទីក្រុងម៉ានីឡាប៉ុន្តែកាលហ្នឹងដោយសារតែជាប់ទៅទទួលពាន Digital World នៅប្រទេសថៃដល់ពេលអញ្ចឹងទៅអត់បានទៅចូលរួមតែលើកហ្នឹងគាត់បាន invite យើងម្ដងទៀតនៅក្នុងប្រទេសយើងផ្ទាល់គឺសប្បាយរីករាយមែនតើចាហើយក៏ផងដែរចាចំពោះបងផ្ទាល់មានពាក្យអ្វីសម្រាប់ប្រាប់ញ៉ាដល់ប្រិមិត្តជាពិសេសបងប្អូនជាប្រជាខ្មែរយើងចូលរួមគាំទ្រកម្មវិធីរបស់ខ្ញុំចាសម្រាប់យុបិនចង់ឲ្យទាំងអស់គ្នាចាចូលរួមឲ្យបានច្រើនកកកនៅក្នុងកម្មវិធីដែលប្រកបទៅនៅខែមករាចាគឺថ្ងៃ15 16 17ពីព្រោះថានេះគឺជាព្រឹត្តិការណ៍ធំកម្មវិធី Television Award គឺគាត់ជោគជ័យនៅបរទេសមកច្រើនហើយហើយលើកទី1របស់កម្ពុជាយើងអញ្ចឹងហើយយើងទៅចូលរួមឲ្យវាអឹកធឹកណាចាព្រោះឯកម្មវិធីនេះល្អដែរគាត់ផ្ដល់នៅពានរង្វាន់ជូនទៅដល់អ្នកដែលគាត់ talent ហ្មងគាត់មាន talent ពិតប្រាកដអញ្ចឹងណាចាបងនិយាយទៅការបង្ហាញខ្លួនហ្នឹងគឺបង្ហាញពីដកអីអញ្ចឹងទៅអារម្មណ៍ប៉ុន្តែអារម្មណ៍នៅតែដដែលព្រោះអីចិត្តដល់ថ្ងៃមែនតើអញ្ចឹងអារម្មណ៍គឺកាន់តែរំភើបទៅចង់ឲ្យកម្មវិធីហ្នឹងគឺឆាប់ចិត្តមកដល់ចា